ចាត់ទស្សនិកជនជាទីគោរពពាក់ព័ន្ធទៅនឹងយោធានៅក្នុងប្រទេសស្វីសត្រូវបានរាយការណ៍មកថាបានហាមឃាត់ការប្រើប្រាស់កម្មវិធីផ្ញើសារនិងជជែកកម្សាន្តចំនួន 3 រួមមានដូចជាកម្មវិធីWhatsApp, Signal និងTelegram ក្រោមហេតុផលសវត្ថិភាពបទិន្នន័យនិងតម្រូវឲ្យប្រើប្រាស់កម្មវិធីក្នុងស្រុកចំនួនវិញ យោធារបស់ប្រទេសស្វីសត្រូវបានហាមឃាត់ការប្រើប្រាស់កម្មវិធីផ្ញើសារនិងជជែកកម្សាន្តWhatsApp, Signal និងTelegram ក្រោមហេតុផលសុវត្ថិភាពទិន្នន័យនិងតម្រូវឲ្យប្រើប្រាស់កម្មវិធីក្នុងស្រុកចំនួនវិញនេះបើតាមការចេញផ្សាយរបស់សារព័ត៌មានអធិនៅថ្ងៃទី10ខែមករាឆ្នាំ2022យោងតាមការចេញផ្សាយរបស់សារព័ត៌មានក្នុងស្រុកបានឲ្យដឹងថា រដ្ឋាភិបាលនៃប្រទេសស្វីសបានជូនដំណឹងដល់មេបញ្ជាការយោធាទាំងអស់អំពីការហាមឃាត់នេះចាប់តាំងពីចុងខែធ្នូឆ្នាំ2021ដោយបានបញ្ជាក់ថាយោធាទាំងអស់ត្រូវឈប់ប្រើកម្មវិធីទាំងបីខាងលើហើយងាកមកប្រើកម្មវិធីDreamer ដែលបង្កើតឡើងដោយក្រុមហ៊ុនក្នុងស្រុកវិញហើយការហាមឃាត់នេះគឺត្រូវបានអនុវត្តទាំងការទំនាក់ទំនងនៅក្នុងយោធានិងផ្ទាល់ខ្លួន ប្រពន្ធដដែលបានបន្ថែមទៀតថាការហាមឃាត់នេះគឺដើម្បីទប់ស្កាត់បលល្មើសតាមប្រព័ន្ធអនឡាញនិងសវត្ថិភាពស្ថិរភាពទិន្នន័យប្រទេសជាតិហើយក៏លើកទឹកចិត្តចំពោះការប្រើប្រាស់កម្មវិធីក្នុងស្រុកដែរប៉ុន្តែគេមិនដឹងថានឹងមានការពិន័យឬដាក់ទោសក្នុងកម្រិតណាទេចំពោះដែលអ្នកមិនឈប់ប្រើកម្មវិធីទាំងបីខាងលើ ត្រីមាជាកម្មវិធីស្របច្បាប់របស់ប្រទេសស្វីសនិងអនុលោមតាមបញ្ញត្តិការពារទិន្នន័យទូទៅរបស់សហភាពអឺរ៉ុបមិនដោយកម្មវិធីបរទេសទេគួរបញ្ជាក់ផងដែរថាក្រសួងការពារជរុស៊ីក៏បាននិយាយកាលពីឆ្នាំមុនថាខ្លួននឹងបង្កើតកម្មវិធីស្មាតហ្វូននិងទូរស័ព្ទសម្រាប់អ្នកបម្រើនៅមូលដ្ឋានយោធាដើម្បីសវត្ថិភាពទិន្នន័យ កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ